អត់ទេមានឃើញមានអីជាតលោតបើក្រាអាចជួនកាលដើរជន់វាហ៎តោមវាដេញតោមឯងបងណែតោមឯងតោមវាដូចជាខ្លំខ្លុំមិញហ៎ខ្លាពោខ្មៅធំហើយប្រហែលជាបើមនុស្សទេក៏នេះដែរអើស្អីគេរត់ដឹកឃើញខ្លំនៅនឹងទេចុះឲ្យរត់បាត់ហើយខ្មៅកុំទៅខ្មៅវិញវាធ្វើចិត្តទៅជីវ៉ាលឺតាត្រែនយំតែត្រែនចាប់បានឯងឈើអត់ទេវាពិបាករកកន្លែងទុំអូតើស្មន់អត់ទេ
ដេញកុយម៉ែដេញកុយម៉ែលាក់ខ្លួនលាក់ខ្លួនត្រូវវត្តម៉ែចុយវរាគាត់ដេញសាហាវចុយវរាដេញគ្មានចៅហ្នឹងបានអត់ទេបោកពាំងទម្លាក់ខ្លួននៅស្រែមួយទៀតអូកាមេរ៉ាក៏មើលមិនឃើញដែរមិញបាំងដប់បោកពាំងវាគិតថាវារត់រួចទម្លាក់ខ្លួនតែគាត់ទៅតែបានបានដឹងទេណាតែស្ទើរកម្លាំងដោយសារវាធ្លាក់វាធ្លាក់ក្រោមគីឡូល្អ5 10លេខអញ្ចឹងរៀងស្ទើរកម្លាំងដោយសារឿនអិនវាគីឡូទូចបើអក់ភ្នំ5 10លេខ20លេខអត់អីទេតែសំខាន់ដឹងនៅតាណាទេចោះបោកមើលវាវាយនេះមួយសັບទៅបានដឹងពេញពីនោះវាយងដូចតែចំភ្លឺសល់កន្លះម៉ោងទៀតសល់ម៉ោងទៅទេហើយតែចោតបានពួកអីនេះតាក់សិតទៅវើតអើកត់ជួយណាវិញអឿនអិនបាក់ចាប់តិចដោយសារស្មៅចេះពេលវាដេញទៅសັດចុះមានអ្នកឃើញវាចាក់ពន់ទេស្មៅក្រាស់តាក់វាញ៉ៃញ៉ៃ
ុះទៅណាហាក់ឈឹងហូបទឹកមួយសិនហត់ដេញមកម្ដុំហ្នឹងរោងឃើញជាប់បាត់ហើយគាត់ចូល10រួឃើញសោះនេះដេញអីហើយបងដេញសបកតាពាំងមកអាពេលនេះដេញខ្លុំមិញផាត់ផាត់ផាត់ចូលដល់បាត់អាចចាប់បានតែស្ងាត់ចឹងទឹកឆ្លាក់អស់ហើយបានហើយអញ្ចឹងជួយមកវាក៏ផឹកទឹកដែរថងថៃផឹកទឹកដែរអូបានឃើញស្លាប់នៅក្នុងទឹកបាទចុយល្អម៉ែគាត់បានមួយដែរហើយតើឃើញហើយតិចអាត្រែនចុយម៉ាយនេះបានមួយដែរអញត្រាំងតិចបាទត្រេនត្រាំងតិចហ៎បាក់តិចត្រាំងលេងរោមកពេញហ្នឹងមកអូដេញអីមកមែនមានបោកចឹងខាត់ជើងបានមួយដែរមកចាប់ទុយវិញចឹងមិនថាស្ទៀងអាលោអីមុំមុំចាប់វាចាប់វិញនេះមុតទៅណានេះសបកតាពាំងនេះកុកក្ហមជើងធំយ៉ាងហ្នឹងបាត់ឃើញនៅសុខសាន្តបានហើយកត់ឃើញហើយយីវ៉ាចាប់បានមួយដេញអីមកដេញពី
ភ្លឺមកដាច់បោកបោកវាងចេញមុនដេញដល់តន់បងមិននេះមិនឲ្យបានឯខ្លះទៀតទៅបងនេះបានដៃខ្លួនឯងហ្នឹងឯងធ្លុះ3កន្លែងមកទេអត់សោតបោះសោតនោះមិនផាយមន់ទឹកខ្មៅវាជាមួយទឹកអត់ជាមួយទឹកមកបំស្បែបាត់ហើយមន់ទឹកខ្មៅបកាយមួយតវាអត់មានឡើងជាមួយតយើងដាក់ចាប់វាបានពោះទឹកអត់មួយផែតចាប់បានមួយពោះទៅមួយផែតទៀតឡើយកត់នេះហត់វានេះហត់វាអត់មានសត្វមានសត្វច្រើនដេញបានច្រើនដែរអត់មានមើលដើមមួយថ្ងៃជុំមួយតែ Hup!
តែវាហត់ព្រោះទឹកវាមកផែទៀតព្រោះទឹកដូចមន់ជួលបណ្ដោយជួយ Wait wait ចុះកណ្ដាលស្រែបាត់អានឹងមុននឹងចុះគៀននោះខ្ញុំដើររត់ឃើញដល់ដើរមកវិញចេញទៅចេញឆ្ងាយបន្តិចអាកត់អត់ដេញអំរឿងអីច្រើនអានឹងដូចមែងខ្លំឯងជីវ៉ាដូចកត្រៃដូចមន់ទឹកខ្មៅជីវ៉ាបើឆ្លងបន្លាយទៅស្រែខាងនោះផែសបោបើខ្ញុំដល់ម៉ោងទៅវិញហ៎កាត់ហប់
កត់ហាជន់ដៃដៃតែដល់ផនម៉ែគាត់តែហត់ពេកហីស្រូវល្អសັດមួយចុះនឹងកៃហិសបោកពេញចេញចេញមែនដាញ់បបម៉ែមួយទៀតហើយមួយទៀតហើយអានគេធ្វើបានគេអាកត់អត់ដេញអីក្រៅពីសបកតពាងឯងសបកពាងចេញលឹងឆ្ងាយដេញម៉ែអាសត្វនោះចេញចិត្តប្រហែលនឹងដែរអត់ដេញដឹងចាប់បានបានទេក៏ឃើញតម្លាក់ទឹកជ្រប់ជាមួយសត្វមិញThank you.
នេះអាស្រ័យខាងខ្ញុំដើរនេះទនួងចុយមកបងខ្ញុំដើរតែឯងមិនសូវមានសត្វចេញនេះអេមវាដេញតម្លាក់ខ្លួននឹងទឹកបាទបើខ្ញុំសត្វតម្លាក់ខ្លួនបើហ្នឹងដែលស៊ីអាចតែនេះអត់ទេតម្លាក់តាមព្រោះច្របទៀតចូលនៅតាចេះបានបានក៏ល្អមើលដែរអូតបាត់រួចកាត់ខាងអ្នកណាគេយកសັດនេះមកដេញសបកតាពាំងនៅនេះមួយទៀតហ្មងហើយយកកាត់ចាប់អត់បានទេតាមមើលម្ដុំនឹងហើយព្រោះវាមិនឃើញសត្វបាត់កត់បារ៉ារកឃើញបាត់ទៀតបាទមានក្បាលដៃជួយរកកត់អូម៉ាច់ឯងមានក្បាលហ kênh thì lẹ tấn năng cho bác cái lạnh là lấy mơ rộ khởi chân tay sẵn đánh thật lẹ ô này bàn tiết mà anh thử rồi bàn tiết nhậm đọc không tức như ta đánh nhậm một tiện bàn tiết mà mùi tiết បានមួយទៀតមិញចាប់បានស្លាបឯThank you.
មានណាគេយកតបយកសัตว์មកដេញក្រាអាចនៅនេះអត់មកមុខទៀតមុខទៀតឃើញខ្ញុំក្នុងស្រែហើយមកមុខទៀតញ៉ាំឈើឃើញអត់ទៅចាប់អត់បានតើពីរហើយចាប់ជាប់ជាប់បានហើយដោះហើយចាប់ជាប់ស្លាប់នេះជីវ៉ាដៃខ្ញុំទ្រង់នេះដើរទៅមុខហ្នឹងអាកត់វាដូចហត់ពេកខ្ញុំអត់នេះទេញ៉ាយកទៅដេញទេមិនឈប់អាកត់ដេញវាហត់ពេកទៅទឹកស្លាប់ជីវ៉ាដេញខ្ញុំដេញតើដេញហ្នឹងទ្រង់ទៅមុខនេះចុះអាក្នុងស្រែគេមានផ្លែគៀនហ្នឹងឯងប៉ាល់ពីទីនេះទៅនេះអាកត់ចាប់បានជាប់នៅទីនេះបុកទឹកលោយយកមកសោច្របទឹកចោលមកស្រែនេះនេះនេះអាមុខខ្ញុំទ្រង់អាកន្លែងនេះជីវ៉ាឯងដើរមកបើតើចាំលុកទៅក្នុងបន្តិចជួយណាគេយកសត្វមកទៅអីបាត់តែវាទៅរកអត់ទៀតអត់ទេជីវ៉ាឯងបញ្យុយវាមើលក្នុងស្រែទៅមុខត្រង់ហ្នឹងនេះជីវ៉ាឯងឃើញអាគួស្រូវវែងទី1ហ្នឹងវាចោះអាគួទី2មើលត្រូវហើយវាមើលត្រូវហើយចោះហើយចោះទៅហ្នឹងហើយជីវ៉ាទៅហ្នឹងហើយបាត់ចោះហើយចោះក្នុងស្រូវហើយហួហើយហួហើយហួហើយបាត់ស្នាមចោះស្រូវហើយបាទមកទៀតប៉ាលើវាចង់ទៅណឹងហើយមែនហ៎ឆ្វេងដៃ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 កន្លែងនឹងហើយតែឆ្វេងដៃ